កំឡោះតូចល្អិតតែក្លាហាន ចម្លោះយូរម៉ានអូន 11 ឈ្មោះអី ឡងវណ្ណិត 11ទូនមែនអូនមិន6ឆ្នាំណាបងស្រី មកអត់ទៅញ៉ាំ 11បណ្ឌិត11ឆ្នាំ ប៉ែ8 85 មកពីណានេះបងមកពីណា ចាំមានជ័យ វិញចៃវិញស្រស់ណាស់មួយកំឡោះកាត់ជួយមួយហ្នឹងមែនអត់ស្រឡាញ់មែនអត់ស្រឡាញ់យោទេឡើងខ្ជូខាងនេះកាត់តែអត់ញ៉ែ អាឡទេ អត់មានទេអូនអត់មានទេកាត់តាបងមួយខ្លាចអត់ចឹងអត់ទេអត់ខ្លាចឈឺចឹង ខ្លាចតិចតិច តិចតិចណាអូបណ្ដាស្គត់អត់ឈឺទេគ្រូកាត់ឡើងអាអូនបងអូនស្រីមួយតិចជាងអូនប្រុសទៀតមកកាត់មួយតែវាឡើងស្អាតយគេស្អាតគេសង្ហាគេប្រុសស្អាតមុនហ្នឹងកាត់ព្រួយហើយណាអូសុំមើលតិចណាអូខេនេះជួយគេកាត់ហើយមានសភាពបែបហ្នឹងឈឺអត់បង អត់សូវឈឺផង អត់សូវឈឺទេបិទដល់ស្តុកប្រហែលជាកន្លះម៉ោងដែរណា បាទ ហើយតែកាត់ឈឺទេតែឥឡូវឈឺអត់ អត់ ខ្ញុំឲ្យសងមើលអែមអូខេណាសុទ្ធតែជួយនៅលើមាត់នេះអ្នកខ្លះគាត់គិតថាផ្លាច់ហុងស៊ុយឯងមិនដែរខ្ញុំអត់ដឹងគឺហុងស៊ុយមិនគាត់ខ្ញុំពូពេទ្យឲ្យតែជួយលើកាត់ចេញឲ្យស្អាតស្អាតចឹងចឹងតោះវាដុសសាច់ពេញមកវិញហើយអរគុណអូននេះម៉ាក់អ្នកនាំមកអត់ឈឺគេគេបកកែទ្រាំចឹងណាថាអត់មានឈឺសោះអរគុណ។